ខ្ញុំបាទសូមធ្វើការអនុញ្ញាតលំអរកាយគោរពនិងជម្រាបសួរសួស្តីនិងសូមស្វាគមន៍សាច់ថ្មីមកកាន់ Channel YouTube របស់ខ្ញុំបាទដែលមានឈ្មោះថា Technology ដែលតែងតែចែករំលែកនៅព័ត៌មានថ្មីៗទាក់ទងទៅនឹងរថយន្តថ្ងៃនេះអ្វីដែលខ្ញុំចង់ចែករំលែកដល់អ្នកនរគ្នាគឺនិយាយអំពីតម្លៃរថយន្ត MG5 Core Plus បាទដែលតម្លៃនេះគឺជាតម្លៃនៅក្នុងប្រទេសហ្វីលីពីនបាទសូមជ្រាបពីព័ត៌មានទីផ្សារបរទេសក្រុមហ៊ុន MG ប្រចាំប្រទេសហ្វីលីពីនបានធ្វើការដាក់បង្ហាញចេញនៅរថយន្ត MG5 Core Plus ស៊េរីថ្មីដែលជា model ផ្ដោតលើអតិថិជនដែលកំពុងស្វែងរករថយន្តដែលមានតម្លៃបាទសមរម្យជាចម្បងជាមួយនឹងតម្លៃលក់ត្រឹមតែ $14,259 នៅក្នុងទីផ្សារប្រទេសមួយនេះសម្រាប់រថយន្ត MG5 របស់ហ្វីលីពីនត្រូវបានពង្រីកជំរើសរបស់អតិថិជនជាមួយនឹង model Core Plus ថ្មីបំផុតដែលជំនួសបាទ4 model មុនរួមមាន MG Core, CVT Core, CVT Style និង CVT Alpha ដែល Core Plus ត្រូវបានដាក់លក់នៅលំដាប់កណ្ដាលដោយមានភ្ជាប់ជាមួយនឹងឧបករណ៍ស្តង់ដារបន្ថែមទៀតដូចជា Cruise Control ប្រព័ន្ធត្រួតពិនិត្យសម្ពាធខ្យល់កង់រថយន្តកាមេរ៉ាមើលក្រោយលើពីនេះក៏មានអេក្រង់កំសាន្តទំហំ 10 អ៊ីនភ្ជាប់នឹងមុខងារ Apple CarPlay និង Android Auto ខណៈពេលដែលឧបករណ៍ស្តង់ដារផ្សេងទៀតនៃ model MG5 Core Plus រួមមានចង្កៀងមុខប្រភេទ halogen projector ប្រព័ន្ធបើកបិទមុខងារដោយស្វ័យប្រវត្តិកញ្ចក់ចំហៀងដែលអាចលៃតម្រូវបានថាសកង់ទំហំ 15 អ៊ីនកៅអីស្បែកកៅអីខាងក្រោយដែលអាចបត់រាបស្មើសោបញ្ឆេះពីចម្ងាយការគ្រប់គ្រងស្ថិរភាព ESC ប្រព័ន្ធហ្វ្រាំង ABS EBD BA ពងសុវត្ថិភាពមុខ2និងប្រព័ន្ធប្រមានខ្សែក្រវ៉ាត់សុវត្ថិភាពសម្រាប់កៅអីខាងមុខជាដើមបាននិយាយអំពីផ្នែកម៉ាស៊ីននៃរថយន្ត MG5 វិញនៅក្នុងប្រទេសហ្វីលីពីននេះត្រូវបានបំពាក់ដោយម៉ាស៊ីនសាំងចំណុះ 1.5L ទំហំ 4 ស៊ីឡាំងដែលផលិតកម្លាំងបានគឺ 114 សេសនិងកម្លាំងរមុលគឺ 150 Nm ភ្ជាប់ជាមួយនឹងប្រអប់លេខអូតូ CVT ឬក៏ប្រអប់លេខដៃ 5 វគ្គផងដែរបាទសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទស្សនានៅព័ត៌មានឬក៏វីដេអូរបស់ខ្ញុំថ្ងៃនេះដែលនិយាយអំពីរថយន្ត MG បាទ 5 Core Plus បាទរួមទាំងតម្លៃរបស់វានៅក្នុងប្រទេសហ្វីលីពីនបាទជាកិច្ចបន្តសូមគ្រប់អញ្ជើញពុកម៉ែបងប្អូនអ្នកទាំងអស់គ្នារីករាយតាមដានស្ដាប់និងទស្សនាកម្សាន្តនៅព័ត៌មាននេះជាភាសាអង់គ្លេសគឺក្នុងឱកាសនេះផងដែរខ្ញុំបាទក៏សូមធ្វើការអរគុណយ៉ាងជ្រាលជ្រៅចំពោះពុកម៉ែបងប្អូនអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្សាន្តនៅព័ត៌មានរបស់ខ្ញុំថ្ងៃនេះបាទហើយជូនពរអ្នកទាំងអស់គ្នាឲ្យជួបផ្ទះតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទីមានបាននិងមានសំណាងល្អគ្រប់គ្នាជួបគ្នានៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា MG5 Core Plus launches in the Philippines for just over $10,000. Overseas market, MG Philippines has unveiled the new MG5 Core Plus. A customer-focused model looking primarily for affordable cars with priced at just $14,259 in this country market. The Philippine MG5 has expanded its customer base with the latest Core Plus models. Replacing the previous 4 models, the Mount Core, CVT Core, CVT Style and CVT Alpha, with the Core Plus being mid-range with additional standard equipment such as cruise control, tire pressure monitoring system, rear-view camera. In addition, there is a 10-inch entertainment screen with Apple CarPlay and Android Auto. Other standard features of the MG5 Core Plus include halogen projector headlights, automatic headlight on, off, adjustable side mirrors, 15-inch wheels, leather seats and rear seats. Flattening, remote ignition, ESC stability control, ABS EBD BA braking system, dual front airbags and front seat belt warning system. The engine part of the MG5 in the Philippines is powered by a 4-cylinder 1.5-liter petrol engine that produces 114 horsepower and 150 Newton-meters of torque.
coupled with a CVT or 5-speed automatic transmission. Session